ម៉ែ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 គ្នាយើងថ្ងៃនេះផងដែរគេថាខ្ញុំដាក់សំណួរឲ្យគ្នាយើងទាយហើយសំណួរគឺអត់មានពិបាកទេគឺស្រួលខ្លាំងមែនតើតែនេះទាំងអស់គ្នាគ្រាន់តែទាយទៅថាគុជនេះគឺខ្ញុំមានប៉ុន្មានហ្នឹងហើយអ្នកគ្នាហើយអាគុជនេះផងដែរគេថាវាមានលេខ3ខ្ទង់ហ្នឹងហើយអ្នកគ្នាហើយបើមានសំឡេងរំខានច្រើនសូមអធ្យាស្រ័យអ្នកទាំងអស់គ្នាខ្លាំងមែនតើហើយបើណាទីត្រូវគឺខ្ញុំនឹង add friend ជាមួយហ្នឹងហើយអ្នកគ្នាដោះអ្នកគ្នាហើយគឺថានេះផងដែរគឺថាខ្ញុំមកបកស្រាយសំណួរគ្នាយើងសួរដែលគាត់យល់ច្រឡំមកលើខ្ញុំអញ្ចឹងណាអ្នកគ្នាគឺអាវីដេអូខ្ញុំបដាលេងនៅបឹងត្រពាំងក្រហ្មងគ្នាយើងហើយខ្ញុំនឹងគាត់មិនមែនជាសង្សារអ្នកគ្នាទេគឺខ្ញុំត្រូវជាក្មួយរបស់គាត់ហ្នឹងហើយអ្នកគ្នាហើយគឺអ្នកគ្នាមើលដល់តំនេះកុំភ្លេចចុច Subscribe និង Like ឲ្យខ្ញុំម្នាក់មួយផងអ្នកគ្នាយើងហើយគឺខ្ញុំមានរឿងចង់ប្រាប់គ្នាយើងទៀតគឺថាខ្ញុំផ្អាកការ promote website គ្នាយើងគឺថាខ្ញុំអត់សូវបានជិះវីដេអូអញ្ចឹងហើយយើងខ្ញុំសុំគាត់ផ្អាកមួយរយៈសិនណាអ្នកគ្នាគឺថាខ្ញុំចូល promote website វិញលុះត្រាតែ page YouTube ខ្ញុំបាន 10K subscribe ហើយនិង page Facebook របស់ខ្ញុំបាន 5K follow ខ្ញុំនឹងចូល promote website វិញគ្នាយើងអញ្ចឹងអ្នកគ្នាចង់ឲ្យខ្ញុំ promote website វិញអ្នកគ្នាកុំភ្លេច subscribe ឬ follow ខ្ញុំម្នាក់មួយផងអ្នកគ្នាហើយសម្រាប់អ្នកមានចម្ងល់ហើយខ្ញុំអ្នកគ្នាអាចចូលទៅក្នុង YouTube ខ្ញុំអ្នកគ្នាឃើញ Telegram មួយឯអ្នកគ្នាសម្រាប់នៅលើ Facebook ក៏ខ្ញុំដាក់ Telegram នៅខាងលើ caption ដែរអ្នកគ្នាហើយសម្រាប់ TikTok ក៏ធ្វើអញ្ចឹងដែរអ្នកគ្នាចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអ្នកគ្នាbye bye.